ការពិធីអង្គាតុលាការខ្មែរក្រហមបានសម្រេចចិត្តមិនដោះលែងអ្នកស្រីអ៊ីងទ្រិតអតីតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចរបស់ខ្មែរក្រហមហើយនៅក្រៅមន្ទីរឃុំឃាំងទេចៅក្រមតុលាការកំពូលរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានយល់ព្រមតាមបណ្ដឹងឧទ្ធររបស់សហប្រជាជាតិគឺបដិសេធការសម្រេចរបស់តុលាការសាលាដំបងដែលសូមឲ្យដោះលែងអ្នកស្រីអ៊ីងទ្រិតពីព្រោះគាត់មិនមានកាយសម្បត្តិគ្រប់គ្រាន់សម្រាប់
ហើយមិនចាំរឿងរ៉ាវពេលគាត់ធ្វើជារដ្ឋមន្ត្រីក្រសួងសង្គមកិច្ចរបស់ខ្មែរក្រហមទេសេចក្តីថ្លែងការណ៍របស់តុលាការកំពូលនេះនិយាយថាអង្គចៅក្រមតុលាការកំពូលរបស់អង្គជំនុំជម្រះក្នុងតុលាការកម្ពុជាយល់ឃើញថាតុលាការត្រូវចាត់វិធានការគ្រប់លទ្ធភាពជួយឲ្យអ្នកស្រីអ៊ីងធីរិតមានសុខភាពអាចឡើងសវនាការបានជនរងគ្រោះនៃរបបខ្មែរក្រហមបានអបអរការសម្រេចនេះ អ្នកស្រីហេងខែកអាយុ55ឆ្នាំនិយាយថាខ្ញុំមិនទាន់កាត់ទោសឲ្យបានច្បាស់លាស់ត្រឹមត្រូវទោសគាត់ត្រូវធ្ងន់ណាស់ព្រោះមនុស្សជាច្រើនដែលសារគ្រោះកម្មដែលសារគាត់គ្រប់គ្នាណាដូចគ្នានេះដែរកញ្ញាសេងធីរីជាជនរងគ្រោះម្នាក់នៃរបបខ្មែរក្រហមនិងជាអតីតនាយកាមជ្ឈមណ្ឌលអភិវឌ្ឍសង្គមបានបន្ថែមថា And without Ieng Thirith, a senior Khmer Rouge leader, ឯងធីរិតមេដឹកនាំខ្មែរក្រហមឡើងកាត់ទោសទេគឺជារឿងមិនអាចយល់បានហើយធ្វើឲ្យខកចិត្តជនរងគ្រោះដែលរងចាំយុតិធម៌យ៉ាងយូរតុលាការបានបន្តសវនាការកាត់ទោសមេដឹកនាំខ្មែរក្រហមបីនាក់ទៀតដោយសារអ៊ីងសេរីអតីតរដ្ឋមន្ត្រីការបរទេសរបស់ខ្មែរក្រហមមិនព្រមឆ្លើយក្នុងសវនាការចៅក្រមនុលនុលបានប្រកាសថាខ្ញុំជម្រះចាប់ផ្ដើម បន្តការសួរចម្លើយជូនចាប់ចោតនួនជាក្នុងការឆ្លើយសំណួរនួនជាអាយុ85ឆ្នាំអតីតប្រធានរដ្ឋសភានិងជាមេដឹកនាំកម្ពូលទី2បន្ទាប់ពីប៉ុលពតក្នុងរបបខ្មែរក្រហមបានប្រាប់តុលាការថាខ្មែរក្រហមបានអាវុធពីប្រទេសចិនមានជួយប៉ុន្តែវៀតណាមគេដឹកជូនឲ្យវៀតណាមដឹកជូនឲ្យណា 3 ភាគគេយក 20 ភាគនួនជាអៀងសេរីអៀងទ្រឹតនិងខៀវសំផនដែលជាប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យគឺជាចុងចោតក្នុងសំណុំរឿងស៊ុនស៊ុនពីរីឯប៉ុលពតមេដឹកនាំកម្ពុជារបស់ខ្មែរក្រហមបានស្លាប់កាលពីឆ្នាំ1998ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំពិនស៊ីសវណ្ណ VOA សំឡេងសហរដ្ឋអាមេរិក